គម្ពីរទំនុកដំកើងជំពូក65ទំនុកជាបទចម្រៀងរបស់ស្ដេចដាវីតដែលទ្រង់លើកសម្រាប់មេភ្លេងអស់ព្រះអង្គអើយសេចក្តីសរសើរចាំតែទ្រង់នៅក្រុងស៊ីយ៉ូននោះគេនឹងលៀបបំណន់ចំពោះទ្រង់អស់ព្រះដែលស្ដាប់សេចក្តីអធិដ្ឋានអើយអស់ទាំងមនុស្សនឹងមូលមកឯទ្រង់អស់ទាំងសេចក្តីទុច្ចរិតតែងតែឈ្នះទូបង្គំឯការរំលងរបស់យើងខ្ញុំនោះទ្រង់នឹងជម្រះចោលចេញមានពោហើយអ្នកណាដែលទ្រង់រើសហើយនាំមកនៅចំពោះទ្រង់ដើម្បីឲ្យបានអាស្រ័យនៅក្នុងព្រលានទ្រង់យើងខ្ញុំនឹងបានស្កប់ចិត្តដោយសេចក្តីអំណរនៃដំណាក់ទ្រង់គឺជាព្រះវិហារដ៏បរិសុទ្ធរបស់ទ្រង់អស់ព្រះដែលជួយសង្គ្រោះយើងខ្ញុំអើយទ្រង់នឹងឆ្លើយមកយើងខ្ញុំដោយការគួរស្ញាញ់ខ្លាចតាមសេចក្តីសច្ចរិតទ្រង់ជាទីទុកចិត្តសង្ឃឹមស្មោះនៃគ្រប់ទាំងចុងផែនដីបំផុតហើយនៅចុងសមុទ្រនៅទីឆ្ងាយផងទ្រង់បានតាំងអស់ទាំងភ្នំឲ្យមាំមួនដោយអធិរាជនៃទ្រង់ទ្រង់ក្រវ៉ាត់ដោយឫទ្ធានុភាពទ្រង់ធ្វើឲ្យសូរសន្ធឹកនៃសមុទ្របានស្ងប់ឈឹងព្រមទាំងសូរសន្ធឹកនៃរលកនិងការជ្រួលជ្រើមនៃបណ្ដាជនទាំងឡាយផងឯពួកអ្នកដែលនៅទីឆ្ងាយបំផុតគេក៏ខ្លាចដោយការអស្ចារ្យរបស់ទ្រង់ទ្រង់បណ្ដាលឲ្យពេលព្រលឹមស្រាងនិងពេលល្ងាចព្រលប់បានអស់សប្បាយផងគ្នាទ្រង់ក៏ថែរក្សាហើយស្រោចស្រពផែនដីព្រមទាំងធ្វើឲ្យមានផលកាន់តែច្រើនឡើងដោយទន្លេនៃព្រះមានទឹកពេញរួចទ្រង់ផ្គត់ផ្គង់ឲ្យមានស្រូវដោយរៀបចំផែនដីយ៉ាងនោះទ្រង់ស្រោចគន្លងទាំងប៉ុន្មានជាបរិបូរណ៍ក៏ពង្រៀបអាចបំណះហើយធ្វើឲ្យដីទន់ដោយទឹកភ្លៀងក៏ប្រទានពរដល់ពន្លកទ្រង់ប្រោះប្រទានឲ្យឆ្នាំបានប្រកបដោយសេចក្តីសប្បុរសនៃទ្រង់វិលខូបហើយអស់ទាំងផ្លូវទ្រង់ក៏ស្រោចជាសេចក្តីបរិបូរណ៍នោះក៏ស្រោចមកលើដីខ្វៀលសัตว์នៅទីហោស្ថានហើយអស់ទាំងទួលក៏ពត់ដោយសេចក្តីអំណរដែរអស់ទាំងដីខ្វៀលសัตว์បានប្រដាប់ដោយហ្វូងជៀមឯច្រកភ្នំទាំងប៉ុន្មាននោះក៏មានស្រូវដាស់ពីសពេញទីទាំងនោះបន្លឺឡើងដោយអំណរហើយក៏ជៀងផង